អ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើត្រីបតោជាមួយនឹងម្សៅរមៀតនេះម្សៅរមៀតរបស់យើងបន្តមកទៀតយើងមានត្រីចំនួន2គីឡូនេះត្រីនឹង1 2គីឡូនេះធំមែនតើនេះបន្តមកទៀតយើងមានបន្លែសម្រាប់តបណាយើងមានសាឡាត់ស្បៃក្តោបស្រួយជីគ្រប់មុខកសក់ហើយនឹងបេងប៉ោះឥឡូវយើងចាប់ដើមធ្វើត្រីឲ្យស្អាតសិនណានេះឥឡូវនេះយើងលាបអំបិលទៅលើត្រីតិចតិចដើម្បីវាឆ្ងាញ់មានជាតិណាឥឡូវនេះយើងជួយដាក់លាបម្សៅរមៀតThank you.
ឥឡូវនេះយើងចាប់ផ្ដើមបុកទឹកត្រីខ្ទឹមសម្ទេសឥឡូវនេះយើងដាក់ស្ករសចូលឥឡូវនេះយើងចាក់ទឹកត្រីចូលឥឡូវនេះត្រីបំពងរបស់យើងបានឆ្អិនរួចរាល់ហើយនេះហេដល់កន្លងទៅគួរចង់ញ៉ាំមែនតើឥឡូវយើងចាប់ដើមភ្លក់សាច់សាច់នឹងកន្លងI don't know.